ូមគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាគណៈនេះដែរខ្ញុំមកលើកយកអត្ថបទព្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាមិនទាន់ចប់ទេអតីតសង្សារបុរសសម្ដីផ្អែមបោះសម្ដីយ៉ាងលយសារជាថ្មីដាក់លោកអរុណរស្មីបែបនេះថាជាជាប្រិមិត្តបងប្អូនជាពិសេសអ្នកនិយមលេខបណ្ដាញសង្គម Facebook បានជ្រាបដឹងហើយនៅយប់ថ្ងៃទី25ខែសីហាឆ្នាំ2021កន្លងទៅនេះស្រាប់តែតារាចម្រៀងស្រីទឹកសុធារីបានបង្ហោះសារទាំងយប់ថានាងបានបែកគ្នានឹងមិត្តប្រុសនេះហើយធ្វើឲ្យអ្នកលេខបណ្ដាញសង្គម Facebook ហាក់ភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលឡាយកញ្ញាទឹកសុធារីរៀបរាប់ថាមានព័ត៌មានជាច្រើនដែលចង់ចុះផ្សាយពីការងារសិល្បៈនិងទំនាក់ទំនងខ្ញុំហើយនឹងជនន្ទ្រៈអរុណរស្មីហើយខ្ញុំក៏សូមជម្រាបថាពេលនេះពួកខ្ញុំបានបញ្ចប់ទំនាក់ទំនងនឹងគ្នាហើយហើយក៏សូមអភ័យទោសដែលមិនមានពេលផ្ដាល់បទសម្ភាសព្រោះរវល់ការងារយ៉ាងណាមិញក្រោយប្រកាសចែកផ្លូវគ្នារួចស្រាប់តែយប់នេះខាងប្រុសបានឡាយយំរៀបរាប់ពីភាពឈឺចាប់របស់ខ្លួនផងដែរក្រោយមកអ្នកទាំងពីរនៅតែបង្ហោះសារឆ្លើយឆ្លងគ្នាដោយអាយ៉ៃក្នុងនោះខាងស្រីបានចាប់យកចំណុចមួយមកនិយាយថាខាងប្រុសតោងគាត់ស្រាប់តែខាងប្រុសឆ្លើយថាអ្នកណាដែរសុំអ្នកច្រៀងជាមួយក្រែងដំបូងអ្នកឆាតមកខ្ញុំច្រៀងជាមួយខ្ញុំតែឲ្យឆាប់ផ្លិចម្លេះនេះបាទចឹងសម្រាប់អត្តបទព្រមានតកតងទៅនឹងអត្តបទនេះក៏មានតែប៉ុណ្ណឹងបាទជាចុងក្រោយខ្ញុំបាទក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា